ទស្សនកិច្ចជនជាទីគោរពក្រសួងការបរទេសតៃវ៉ាន់បានអည်ដល់នៅក្នុងសិក្ដីថ្លែងការណ៍មួយចេញផ្សាយនៅថ្ងៃប្រហ័តិទី14ខែកញ្ញាឆ្នាំ2023ថាយន្តហោះចម្បាំងចំនួន68គ្រឿងនិងនាវាចម្បាំងចំនួន10គ្រឿងរបស់ចិនបានធ្វើសកម្មភាពនៅក្បែរដែនកោះរបស់ខ្លួននេះក៏យោងទៅតាមការចុះផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP ក្រសួងការបរទេសតៃវ៉ាន់បាននិយាយថាយន្តហោះចម្បាំងចំនួន68គ្រឿងនិងនាវាចម្បាំង10គ្រឿងបានធ្វើសកម្មភាពនៅក្បែរដែនការរបស់ខ្លួននៅក្នុងរយៈពេលប្រឹម1ថ្ងៃបន្តនេះបាទតាមការជិមផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅក្នុងសិក្ដីថ្លែងការណ៍មួយជិមផ្សាយនៅថ្ងៃព្រហស្បតិ៍ទី14ខែកញ្ញានេះក្រសួងការបរទេសតៃវ៉ាន់បានគុំបញ្ជាក់យ៉ាងដូចនេះថាយន្តហោះចម្បាំងចំនួន68គ្រឿងនិងនាវាចម្បាំង10គ្រឿង របស់កងទ័ពរំដាស់ប្រជាជនចិនបានធ្វើសកម្មភាពជុំវិញកោះតៃវ៉ាន់នៅចន្លោះថ្ងៃពុទ្ធដល់ប្រតិថ្ងៃប្រហែលនេះគួរបញ្ជាក់ផងដែរថាការអះអាងខាងលើរបស់មន្ត្រីតៃវ៉ាន់បានធ្វើឡើងបន្ទាប់ពីទីក្រុងតៃប៉ិកាលពីថ្ងៃពុទ្ធបាននិយាយថាយន្តហោះចម្បាំងចិនចំនួន35គ្រឿងបានហោះចូលដែនកំណត់អត្តសញ្ញាណការពារដែនអាកាសរបស់ខ្លួនដោយនៅក្នុងនោះមានយន្តហោះចម្បាំងមួយចំនួនបានចូលរួមនៅក្នុង ការធ្វើសាមញ្ញតជាមួយនីវៀផ្ទុកយន្តហោះចំបាំងសានតុងនៅក្នុងដំបន់ Pacific ខាងលិចបរិយ مي កុងឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយ مي កុងឡែនផ្ដំជីវិតរិទ្ធរាយនិងជោគជ័យនៅទីនេះ